សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមប៉ាប៊ីយ៉ុងសិកអតីតប្រធានរដ្ឋសភានៃសាធារណរដ្ឋកូរ៉េនិងជាប្រធានវេទិកាសន្តិភាពនិងការទូតចូលជួបសម្ដេចការគួសមនាព្រឹកថ្ងៃទី12ខែមករាឆ្នាំ2023នៅវិមានរដ្ឋសភាក្នុងឱកាសដែលឯកឧត្តមអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាសម្តេចប្រធានរដ្ឋសភាមានសេចក្តីសោមនស្សរីករាយនិងបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះឯកឧត្តមប៉ាប៊ីយ៉ុងសិកដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានិងឆ្លៀតឱកាសមកជួបសម្ដែងការគួសមជាមួយសម្តេចនាពេលនេះសម្ដេចបានចាត់ទុកដំណើរទស្សនកិច្ចនេះឆ្លុះបញ្ចាំងឲ្យឃើញពីការបន្តយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំកូរ៉េក្នុងការពង្រឹងនិងពង្រីកនៅទំនាក់ទំនងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសទាំងពីរកម្ពុជាកូរ៉េជាពិសេសវិស័យការទូតសភាឯកឧត្តមប៉ាប៊ីយ៉ុងសិកបានគោរពកោតសរសើរចំពោះសម្ដេចប្រធានរដ្ឋសភាដែលបានបំពេញតួនាទីដ៏សំខាន់នៅក្នុងការរំដោះសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋក៏ដូចជាប្រទេសជាតិនិងចូលរួមកសាងអភិវឌ្ឍកម្ពុជារហូតមកឯកឧត្តមសូមអបអរសាទរចំពោះការរៀបចំកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំកំពូលពាក់ព័ន្ធនានារួមនឹងមហាសន្និបាតអន្តរសភាអាស៊ានអាយប៉ាលើកទី43ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនាពេលកន្លងមកទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ជាមួយគ្នានេះឯកឧត្តមសូមសម្ដែងនូវក្តីសប្បាយរីករាយចំពោះការរីកចម្រើនដែលចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការកម្ពុជានិងកូរ៉េមានការរីកចម្រើនជាបន្តបន្ទាប់ឯកឧត្តមប្រធានគណៈប្រតិភូបានលើកឡើងអំពីទូនីតិដ៏សំខាន់របស់រដ្ឋសភានៅក្នុងការលើកកម្ពស់ទំនាក់ទំនងប្រទេសទាំងពីរឯកឧត្តមប៉ាប៊ីយ៉ុងសិកបានគោរពស្នើសូមសម្ដេចប្រធានរដ្ឋសភាជួយជំរុញទំនាក់ទំនងរដ្ឋសភាប្រទេសទាំងពីរឲ្យកាន់តែស៊ីជម្រៅឡើងតាមរយៈនៃការផ្លាស់ប្តូរដំណើរទស្សនកិច្ចរវាងគ្នាទៅវិញទៅមកសម្ដេចអគ្គមហាពញាចក្រីហេងសំរិនបានគាំទ្រចំពោះបេសកកម្មរបស់ឯកឧត្តមនិងគណៈប្រតិភូក្នុងការលើកកម្ពស់ការទូតសន្តិភាពសម្ដេចបានគូបញ្ជាក់ថាសាធារណរដ្ឋកូរ៉េបានដើរតួនាទីយ៉ាងសំខាន់ក្នុងដំណើរស្វែងរកសន្តិភាពនិងការអភិវឌ្ឍនៅកម្ពុជាតាមរយៈការផ្តល់ជំនួយឥតសំណងកម្ចីអន្តទានសម្បត្តិហើយគម្រោងនានាជាច្រើនបាននឹងកំពុងអនុវត្តឆ្លៀតនៅក្នុងឱកាសនោះសម្ដេចអគ្គមហាពញាចក្រីហេងសំរិនបានស្នើសូមឯកឧត្តមប៉ាប៊ីយ៉ុងសិកនិងគណៈប្រតិភូជួយផ្សព្វផ្សាយឲ្យវិនិយោគិនកូរ៉េមកវិនិយោគនៅកម្ពុជាឲ្យបានកាន់តែច្រើនឡើងថែមទៀតពីព្រោះកម្ពុជាមានសុខសន្តិភាពពេញលេញមានសក្តានុពលលើវិស័យសេដ្ឋកិច្ចឯកឧត្តមប៉ាប៊ីយ៉ុងសិកបានគោរពទទួលយកសំណើសម្ដេចប្រធានរដ្ឋសភានិងបានជម្រាបជូនសម្ដេចពីការរីកចម្រើនទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរដែលបានកើនឡើងដល់$5,000,000សាធារណរដ្ឋកូរ៉េជាប្រទេសឈរក្នុងលំដាប់ទី2ដែលបានបោះទុនវិនិយោគនៅកម្ពុជាបន្ទាប់ពីប្រទេសចិនឯកឧត្តមប្រធានគណៈប្រតិភូបានជម្រាបជូនសម្ដេចបន្តថាតាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលទើបនឹងចូលជាធរមានការវិនិយោគនិងពាណិជ្ជកម្មរវាងកម្ពុជានិងកូរ៉េនឹងកើនឡើងជាពិសេសនៅឆ្នាំនេះសាធារណរដ្ឋកូរ៉េបានបង្កើនចំនួនកូតាពលករខ្មែរទៅធ្វើការនៅកូរ៉េចំនួន 40% បន្ថែមទៀតប្រទេសអ្នកជនជាតិគ្រប់សម្ដេចក្រឡាហោមសុខេងអនុញ្ញាតជូនគណៈប្រតិភូក្រុមប្រទេសអាស៊ីប៉ាស៊ីហ្វិកអំពីកិច្ចសហប្រតិបត្តិការអន្តរជាតិចូលជួបពិភាក្សាការងារនិងសម្ដែងការគួសម
សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអនុញ្ញាតជូនគណៈប្រតិភូក្រុមប្រទេសអាស៊ីប៉ាស៊ីហ្វិកអំពីសហប្រតិបត្តិការអន្តរជាតិដឹកនាំដោយលោកស្រីម៉ាលីនវ៉ាន់មន្ត្រីជាន់ខ្ពស់ផ្នែកវិភាគគោលនយោបាយនៃលេខាធិការក្រុមការងារហិរញ្ញវត្ថុចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាកិច្ចចាប់ផ្ដើមជំនួបពិភាក្សាការងារនាឱកាសនោះដែរថ្លែងក្នុងនាមជាប្រធានគណៈកម្មការសម្របសម្រួលថ្នាក់ជាតិប្រឆាំងការសម្អាតប្រាក់និងហិរញ្ញប៉ទានភេរវរកម្មនិងហិរញ្ញប៉ទានដល់ការរីកសាយភាយអាវុធមហាប្រឡាយសម្ដេចក្រឡាហោមសខេងបានជម្រាបជូនគណៈប្រតិភូថាសម្ដេចសូមចូលរួមជាមួយសម្ដេចអគ្គមហាសេនាបតីឌីជហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដែងនិងបញ្ជាក់ជាថ្មីម្ដងទៀតនៅការបដិញ្ញាចិត្តនិងឆន្ទៈដ៏មុតមាំរបស់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងការសម្អាតប្រាក់និងហិរញ្ញប៉ទានភេរវរកម្មនិងហិរញ្ញប៉ទានប្រឆាំងនឹងការរីកសាយភាយអាវុធមហាប្រឡាយសម្ដេចក្រឡាហោមសខេងបានមានប្រសាសន៍លើកឡើងបន្តទៀតថាជាស្ដាយចាប់តាំងពីឆ្នាំ2019រហូតមកដល់ពេលនេះកម្ពុជាបានសម្រេចនូវសមិទ្ធផលសំខាន់ៗមួយចំនួនទាំងនៅក្នុងក្របខ័ណ្ឌនៃការកសាងច្បាប់និងលិខិតបទដ្ឋានគតិយុត្តបម្រើការងារទាំងនេះនិងការអនុវត្តទៅនឹងកិច្ចការមួយចំនួនដែលតម្រូវដោយខាងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិសម្ដេចក្រឡាហោមសខេងក៏បានជម្រាបជូនបន្ថែមដែរថាទន្ទឹមនឹងការកសាងលិខិតបទដ្ឋានគតិយុត្តបម្រើឲ្យកិច្ចការប្រឆាំងការសម្អាតប្រាក់នោះកម្ពុជាក៏បានពិនិត្យនិងកែសម្រួលព្រមទាំងពង្រឹងយន្តការការងារទាំងនេះយ៉ាងសកម្មផងដែរទាំងយន្តការនៅកម្រិតថ្នាក់ជាតិកម្រិតនយោបាយនិងទាំងយន្តការកម្រិតបច្ចេកទេសក្នុងនោះបានរៀបចំជាអនុគណៈកម្មការដែលមានសមត្ថកិច្ចទៅនឹងកិច្ចការពាក់ព័ន្ធទៅតាមវិស័យនៃការទទួលខុសត្រូវរៀងៗខ្លួនក្នុងដែនសមត្ថកិច្ចដែលពាក់ព័ន្ធទៅនឹងការងារប្រឆាំងការសម្អាតប្រាក់ហិរញ្ញប៉ទាននៃភេរវរកម្មនិងហិរញ្ញវត្ថុទានដល់ការរីកសាយភាយអាវុធមហាប្រឡាយសម្ដេចក្រឡាហោមសខេងក៏បានមានប្រសាសន៍លើកឡើងបន្តទៀតថាកម្ពុជាក៏កំពុងតែខិតខំធ្វើយ៉ាងណាដើម្បីពង្រឹងនៅយន្តការទាំងនេះព្រមទាំងពង្រីកនៅវិសាលភាពនៃយន្តការទាំងនេះដើម្បីធ្វើយ៉ាងណាធានាដល់ប្រសិទ្ធភាពការងារក៏ដូចជានិរន្តរភាពការងារនេះផងដែរហើយសម្ដេចក៏បានបញ្ជាក់ជូនផងដែរថាក្រៅពីការងារកសាងលិខិតបទដ្ឋានគតិយុត្តនិងការរៀបចំក៏ដូចជាការងារពង្រឹងនៅយន្តការដឹកនាំនិងអនុវត្តកម្ពុជាបានចាត់ទុកកិច្ចការនេះជាកិច្ចការសំខាន់និងជាកិច្ចការអាទិភាពសម្ដេចក្រឡាហោមសខេងបានមានប្រសាសន៍លើកឡើងបន្តទៀតថាមកដល់ពេលនេះកម្ពុជាក៏បានចាត់តាំងការផ្សព្វផ្សាយបណ្ដុំបណ្ដាលអំពីការងារពាក់ព័ន្ធទៅនឹងការប្រឆាំងការសម្អាតប្រាក់និងហិរញ្ញប៉ទានភេរវរកម្មនិងហិរញ្ញប៉ទានដល់ការរីកសាយភាយអាវុធមហាប្រឡាយនេះជាបន្តបន្ទាប់សម្រាប់ធ្វើយ៉ាងណាឲ្យផ្សព្វផ្សាយឲ្យមានការយល់ដឹងជ្រួតជ្រាបកាន់តែទូលំទូលាយក៏ដូចជាផ្ដល់ការបណ្ដុំបណ្ដាលដល់ភាគីពាក់ព័ន្ធដើម្បីគៀងគរការគ្រប់គ្រងនិងការចូលរួមសម្រាប់ធ្វើយ៉ាងណាចូលរួមអនុវត្តតាមច្បាប់ក៏ដូចជាលិខិតបទដ្ឋានគតិយុត្តដែលនៅជាធរមានរបស់កម្ពុជាជាការឆ្លើយតបលោកស្រីម៉ាលីនវ៉ាន់ក៏បានថ្លែងអំណរគុណចំពោះសម្ដេចក្រឡាហោមនិងក្រុមការងាររបស់គណៈកម្មការសម្របសម្រួលថ្នាក់ជាតិរបស់កម្ពុជាចំពោះការស្វាគមន៍និងបដិសន្ធារកិច្ចយ៉ាងកក់ក្ដៅរាក់ទាក់ដល់គណៈប្រតិភូដែលអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាលោកស្រីមន្ត្រីជាន់ខ្ពស់ផ្នែកវិភាគគោលនយោបាយនៃលេខាធិការក្រមការងារហិរញ្ញវត្ថុក៏បានកោតសរសើរនឹងវិដំឡៃខ្ពស់ចំពោះភាពបើកទូលាយនិងកិច្ចសហប្រតិបត្តិការការចូលរួមយ៉ាងល្អប្រសើររបស់កម្ពុជានៅក្នុងដំណើរការបំពេញការងាររបស់ក្រមការងារលោកស្រីនៅកម្ពុជានិងបានថ្លែងនូវការកោតសរសើរផងដែរចំពោះភាគីកម្ពុជាដែលក្នុងរយៈពេលកន្លងមកធ្វើឲ្យត្បិតតែកម្ពុជាក៏
ូចជាបណ្ដាប្រទេសទៀតនៅលើសកលលោកទទួលរងនៅផលប៉ះពាល់ដោយសារវិបត្តិនៃជំងឺ COVID-19 យ៉ាងណាក៏ដោយក៏ភាគីកម្ពុជានៅតែបន្តខិតខំបំពេញតាមផែនការសកម្មភាពអនុវត្តតាមផែនការសកម្មភាពរបស់ខ្លួនដោយផ្ដល់នៅរបាយការណ៍ជាបន្តបន្ទាប់រហូតឈានដល់ដំណើរទស្សនកិច្ច on-site visit របស់គណៈប្រតិភូទាំងអស់នៅកម្ពុជានាឱកាសនេះជាថ្មីម្ដងទៀតនឹងការឆ្លើយតបរបស់សម្ដេចក្រឡាហោមសុកខេងបានថ្លែងអំណរគុណនិងស្វាគមន៍ចំពោះវត្តមានរបស់គណៈប្រតិភូនៅព្រះរាជាណាចក្រកម្ពុជាហើយសម្ដេចក៏សូមជូនពរឲ្យដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនៅកម្ពុជាប្រព្រឹត្តទៅដោយជោគជ័យនិងសូមឲ្យគណៈប្រតិភូស្នាក់នៅបំពេញការងារនៅកម្ពុជាប្រកបដោយផាសុកភាពដោយសម្ដេចផ្ទាល់ក្នុងនាមជាប្រធានគណៈកម្មការសម្រាប់សម្រួលថ្នាក់ជាតិព្រមទាំងថ្នាក់ដឹកនាំនៃគណៈកម្មការក៏ដូចជាក្រុមការងារត្រៀមខ្លួនរួចជាស្រេចក្នុងការផ្ដល់កិច្ចសហការការសម្របគោលដៅនានាតាមតម្រូវការចាំបាច់ទូរទស្សនិកជនជាទីគោរពព័ត៌មានជាបន្តទៅទៀតនេះឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលអញ្ជើញទទួលជួបពិភាក្សាការងារជាមួយប្រតិភូសមាគមដឹកអ្នកដំណើរផ្លូវគោកកម្ពុជាខំបាឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានអនុញ្ញាតឲ្យប្រតិភូសមាគមដឹកជញ្ជូនអ្នកដំណើរផ្លូវគោកកម្ពុជាដឹកនាំដោយលោកបណ្ឌិតឈឹមចំណានប្រធានសមាគមចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារដោយមានការចូលរួមផងដែរពីសំណាក់ថ្នាក់ដឹកនាំនិងមន្ត្រីពាក់ព័ន្ធថ្លែងក្នុងជំនួបសម្ដែងការគួរសមនេះឱកាសនេះឯកឧត្តមទេសរដ្ឋមន្ត្រីបានជម្រាបជូនប្រតិភូសមាគមដឹកជញ្ជូនអ្នកដំណើរផ្លូវគោកកម្ពុជាឲ្យបានជ្រាបអំពីការខិតខំប្រឹងប្រែងរបស់ក្រសួងក្នុងការពង្រឹងនិងពង្រីកវិស័យហេដ្ឋារចនាសម្ព័ន្ធនិងដឹកជញ្ជូនបើទោះបីជាជួបប្រទះនឹងវិបត្តិជំងឺ COVID-19 ក៏ដោយជាស្ដែងកន្លងមកថ្មីៗនេះគម្រោងសាងសង់ស្ពានក៏ដូចជាគម្រោងពង្រីកនិងលើកកម្រិតគុណភាពផ្លូវជាច្រើនត្រូវបានប្រារព្ធពិធីប្រកាសបើកការដ្ឋានជាបន្តបន្ទាប់ឯកឧត្តមទេសរដ្ឋមន្ត្រីបានបន្ថែមថាក្នុងរយៈពេល10ឆ្នាំយ៉ាងយូរខ្សែផ្លូវជាតិផ្លូវខេត្តនៅក្នុងប្រទេសកម្ពុជានឹងត្រូវប្រែក្លាយជាប្រភេទផ្លូវបេតុងកៅស៊ូអាស៊ីទាំងអស់ហើយមានទំហំទ្រង់ផ្លូវយ៉ាងតិច12ម៉ែត្រឬ4កន្លងឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានលើកឡើងអំពីគម្រោងផ្លូវលបឿនលឿនភ្នំពេញបាវិតដែលបានសិក្សានឹងចុះកិច្ចព្រមព្រៀងក្របខ័ណ្ឌរួចរាល់ហើយក្រុងនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងសម្បទាននៅខែក្រោយក្នុងពេលដែលសម្ដេចចូលបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅប្រទេសចិនលើពីនេះទៅទៀតគម្រោងផ្លូវលបឿនលឿនថ្មីមួយទៀតភ្នំពេញសៀមរាបក៏កំពុងសិក្សាផងដែរភ្ជាប់ជាមួយនឹងការលើកឡើងអំពីគម្រោងផ្លូវលបឿនលឿនទាំងនេះឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានសំណូមពរទៅកាន់សមាគមដឹកជញ្ជូនអ្នកដំណើរផ្លូវគោកកម្ពុជាឲ្យជួយជំរុញការដឹកជញ្ជូនតាមផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុហើយតាក់ទងទៅនឹងសំណូមពរនេះដែរសមាគមសូមធ្វើការគាំទ្រនិងចូលរួមជំរុញឲ្យប្រតិបត្តិការផ្តល់សេវាដឹកជញ្ជូនងាកមកប្រើប្រាស់ផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុឲ្យបានច្រើនជាការឆ្លើយតបលោកប្រធានសមាគមបានបញ្ជាក់អំពីការចូលរួមប្រើប្រាស់ផ្លូវលបឿនលឿននេះពេលកន្លងទៅនិងសន្យាថានឹងបន្តជំរុញការប្រើប្រាស់ឲ្យកាន់តែច្រើនជាងនេះទៅទៀតជាមួយគ្នានេះដែរលោកបណ្ឌិតក៏បានធ្វើការសំណូមពរមកកាន់ក្រសួងជំរុញឲ្យមានការរៀបចំចំណតរថយន្តក្រុងបន្ថែមឯកឧត្តមទេសរដ្ឋមន្ត្រីបានជម្រាបទៅកាន់ប្រតិភូសមាគមវិញថាក្រសួងដោយសហការជាមួយវិស័យឯកជនកំពុងសិក្សាលើគម្រោងរៀបចំចំណតរថយន្តក្រុងនៅក្រៅរាជធានីដើម្បីបញ្ជាការចរាចររថយន្តក្រុងធំៗចូលក្នុងទីក្រុងដែលជាហេតុធ្វើឲ្យមានការកកស្ទះ
ឆ្លៀតក្នុងឱកាសនេះដែរឯកឧត្តមទេសរដ្ឋមន្ត្រីបានធ្វើការសំណុំពរឲ្យសមាគមជំរុញការប្រើប្រាស់រថយន្តដើរដោយធម្មពលអគ្គិសនីឲ្យបានច្រើនក្នុងវិស័យដឹកជញ្ជូនសម្ដៅចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងយុទ្ធនាការអភិជាក្រិតកាបោនដើម្បីថែរក្សាបរិស្ថានឲ្យបានគង់វង្សយូរអង្វែងឯកឧត្តមទេសរដ្ឋមន្ត្រីបានជម្រាបជូនអំពីទីតាំងស្ថានីយ៍បញ្ចូលធម្មពលអគ្គិសនីដែលកំពុងដាក់ឲ្យដំណើរការនាពេលបច្ចុប្បន្ននិងផែនការក្នុងការបន្តពង្រីកឲ្យបានច្រើននៅពីពេញផ្ទៃប្រទេសក្រៅពីការជជែកពិភាក្សាអំពីវិស័យហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនតាមផ្លូវគោកឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានលើកឡើងអំពីគម្រោងដែលក្រសួងកំពុងសិក្សាគឺការលើកកម្ពស់កម្រិតគុណភាពផ្លូវដែកនិងការដឹកជញ្ជូនតាមផ្លូវទឹកសូមជម្រាបជូនដែរថាក្រសួងកំពុងសិក្សាគម្រោងដឹកជញ្ជូនតាមផ្លូវទឹកដែលមិនចាំបាច់ឆ្លងកាត់តាមកំពង់ផែវៀតណាមហើយប្រសិនបើគម្រោងនេះសម្រេចបានវានឹងក្លាយជាគម្រោងប្រវត្តិសាស្ត្រដែលផ្លាស់ប្ដូរមុខមាត់កម្ពុជាទាំងមូលលើវិស័យដឹកជញ្ជូនតាមផ្លូវទឹកផងដែរអាដាមឃីវកញ្ញរិទ្ធអញ្ជើញដឹកនាំកិច្ចប្រជុំពិភាក្សានិងផ្សព្វផ្សាយស្ដីពីយុទ្ធសាស្ត្រនយោបាយព័ត៌មានកិច្ចប្រជុំពិភាក្សានិងផ្សព្វផ្សាយស្តីពីយុទ្ធសាស្ត្រនយោបាយព័ត៌មានដើម្បីបំផុសផ្សព្វផ្សាយនៅទស្សនៈទីននិងសមិទ្ធផលក្នុងអាណត្តិទី6របស់រាជរដ្ឋាភិបាលដែលបានអនុវត្តនៅថ្នាក់ក្រមជាតិរៀបចំឡើងដោយអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលបានប្រតិបត្តិនៅព្រឹកថ្ងៃទី12ខែមករាឆ្នាំ2023នាទីស្តីការក្រសួងមហាផ្ទៃក្រមវត្តមានអញ្ជើញជាអធិបតីឯកឧត្តមឃីវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងឯកឧត្តមផៃស៊ីផាន់រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលសមាជិកចូលរួមជាអ្នកនាំពាក្យមកពីគ្រប់ក្រសួងស្ថាប័នអភិបាលរងទទួលបន្ទុកកិច្ចការនាំពាក្យនិងប្រធានមន្ទីរព័ត៌មានរាជធានីខេត្តហើយកិច្ចប្រជុំធ្វើឡើងគឺក្នុងគោលបំណងផ្តោតទៅលើកិច្ចធ្វើយុទ្ធនាការពន្យល់ផ្សព្វផ្សាយដល់សាធារណជនអំពីសមិទ្ធផលការងាររបស់មន្ទីរជំនាញនានាជុំវិញរាជធានីខេត្តរួមគ្នាធ្វើយុទ្ធនាការផ្សព្វផ្សាយស្ដីពីភាពជោគជ័យរយៈពេល5ឆ្នាំកន្លងមករបស់រដ្ឋបាលរាជធានីខេត្តដើម្បីរៀបចំវេទិកាសាធារណៈក៏ដូចជាវេទិកាឆ្លើយឆ្លងតាមរលកធាតុអាកាសទៅដល់មូលដ្ឋានផ្ទាល់របស់ប្រជាពលរដ្ឋនៅក្នុងដែនដីនៃរដ្ឋបាលរាជធានីខេត្តរបស់ខ្លួនឯកឧត្តមផៃស៊ីផានមានប្រសាសន៍លើកឡើងថាកិច្ចប្រជុំដែលបានប្រព្រឹត្តទៅរយៈពេលពេញមួយថ្ងៃនេះមានគោលបំណងស្នូលក្នុងកិច្ចពង្រឹងយន្តការនិងគោលនយោបាយព័ត៌មានថ្នាក់ក្រមជាតិដើម្បីធ្វើយុទ្ធនាការរួមគ្នាប្រមូលផ្ដុំផ្សព្វផ្សាយបំផុសឲ្យប្រជាពលរដ្ឋយល់ដឹងកាន់តែច្បាស់នៅសមិទ្ធផលដែលជាការប្រឹងប្រែងរបស់រដ្ឋបាលរាជធានីខេត្តនិងជំរុញការផ្ដល់សេវាសាធារណៈឲ្យទៅគៀកផ្ទាល់ជូនដល់ប្រជាពលរដ្ឋនៅមូលដ្ឋានប្រកបដោយប្រសិទ្ធភាពនិងសក្ដិភាពផងដែរមានប្រសាសន៍បើកកិច្ចប្រជុំឯកឧត្តមរដ្ឋមន្ត្រីឃីវកញ្ញរិទ្ធបានវិនិច្ឆ័យតម្លៃខ្ពស់ចំពោះក្រសួងស្ថាប័នមន្ទីរជំនាញដែលបានប្រឹងប្រែងបំពេញកិច្ចការងារបានយ៉ាងល្អពិសេសពាក់ព័ន្ធទៅនឹងការងារព័ត៌មានដូច្នេះដើម្បីឲ្យកិច្ចការងារព័ត៌មាននិងផ្សព្វផ្សាយបានកាន់តែទូលំទូលាយគឺត្រូវរួមសហការសាមគ្គីគ្នាជួយផ្សព្វផ្សាយបន្តពីគ្នាទៅវិញទៅមកទើបរាល់ព័ត៌មាននិងដំណឹងទាំងនោះបានជ្រួតជ្រាបទៅដល់សាធារណជនទូទៅនិងបានដឹងទាន់ពេលឯកឧត្តមបានលើកពីការងារណែនាំពាក្យគឺมันអាចធ្វើតែម្នាក់ឯងបាននោះទេព្រោះកិច្ចការព័ត៌មាននិងណែនាំពាក្យធ្វើមួយថ្ងៃ24ម៉ោងមួយសប្តាហ៍7ថ្ងៃដូចនេះត្រូវចងក្រងឯកសារចងក្រងបង្កើតជាក្រុមសម្រាប់ធ្វើការរួមគ្នាមានកិច្ចសហការគ្នាល្អរវាងខេត្តនិងខេត្តក្រសួងនិងក្រសួងដើម្បីផ្គុំគ្នាផ្សាយរាល់ដំណឹងពិត
្រឹមត្រូវនិងបកស្រាយឆ្លើយតបរាល់បញ្ហាដែលពាក់ព័ន្ធទៅនឹងស្ថាប័នរបស់ខ្លួនឆ្លៀតនៅក្នុងឱកាសនេះដែរឯកឧត្តមគៀវកញ្ញរតបានសំណូមពរឲ្យគ្រប់ស្ថាប័នអង្គភាពបញ្ជាការដ្ឋានស្នងការយុទ្ធភូមិភាគនិងស្ថាប័នដទៃទៀតគួរតែបង្កើតឲ្យមានមន្ត្រីព័ត៌មានឬអ្នកណែនាំពាក្យរបស់ខ្លួនដើម្បីអាចឆ្លើយតបជាមួយនឹងអ្នកសារព័ត៌មាននិងចម្ងល់របស់ប្រជាពលរដ្ឋនៅពេលដែលមានបញ្ហាពាក់ព័ន្ធជាមួយអង្គភាពរបស់យើងដោយមិនចាំបាច់ប្រធានស្ថាប័នអង្គភាពនោះឆ្លើយតបដោយផ្ទាល់នោះទេឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងថាព័ត៌មានដូចជាការប្រគំតន្ត្រីមួយអញ្ចឹងនិយាយរួមតាល់តែមានភ្លេងស្គរគីតាផ្សេងៗដាក់បញ្ចូលគ្នាទើបក្លាយជាបទភ្លេងដែលពិរោះដូច្នេះហើយដើម្បីបង្ហាញថាស្ថាប័នរាជរដ្ឋាភិបាលដំណើរការទៅបានល្អគឺទាមទារឲ្យមានកិច្ចសហការគ្នារវាងមន្ត្រីព័ត៌មានគឺជាការសំខាន់ណាស់ក្នុងការផ្លាស់ប្ដូរព័ត៌មានទៅវិញទៅមកហើយត្រូវចាំឲ្យច្បាស់ថាមន្ត្រីព័ត៌មាននិងអ្នកណែនាំពាក្យកុំនិយាយកុហកឲ្យសោះហើយត្រូវពន្យល់ឲ្យបាននៅពាក្យហេតុអីដោយកុំបំភ្លៃសភាពការកុំបំភ្លៃព័ត៌មានដែលនាំឲ្យបាត់បង់ជំនឿទុកចិត្តប្រធានអង្គភាពស្ថាប័នត្រូវចាំថាត្រូវគិតយ៉ាងណាកុំឲ្យអ្នកណាំពាកឬមន្ត្រីព័ត៌មានរបស់ខ្លួននិយាយកុហកឲ្យសោះបើមិនដូច្នោះទេដូចជាសម្លាប់មន្ត្រីអ្នកណាំពាកឯកឧត្តមប៉ាន់សុរស័កអញ្ជើញបិទការបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មរាជធានីភ្នំពេញអាណត្តិទី4លើកទី2និងសភាពាណិជ្ជកម្មកម្ពុជាអាណត្តិទី5ឯកឧត្តមប៉ាន់សុរស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានអញ្ជើញជាអធិបតីក្នុងកម្មវិធីបិទការបោះឆ្នោតជ្រើសរើសសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មរាជធានីភ្នំពេញអាណត្តិទី4លើកទី2និងសភាពាណិជ្ជកម្មកម្ពុជាអាណត្តិទី5សម្រាប់ការបោះឆ្នោតជ្រើសតាំងប្រធានសភាពាណិជ្ជកម្មរាជធានីភ្នំពេញអ្នកអគ្គញាគិតមេងបានទទួលសម្លេងគាំទ្រយ៉ាងលើសលប់39លើ40សម្លេងដោយឡែកសម្រាប់ការបោះឆ្នោតជ្រើសតាំងប្រធានសភាពាណិជ្ជកម្មកម្ពុជាវិញអ្នកអគ្គញាគិតមេងទទួលបានការគាំទ្រដោយសម្លេង15លើ18សម្លេងថ្លែងក្នុងឱកាសនេះឯកឧត្តមប៉ាន់សុរស័កបានបញ្ជាអំពីកិច្ចដំណើរការរៀបចំការបោះឆ្នោតសភាពាណិជ្ជកម្មរាជធានីភ្នំពេញអាណត្តិទី4លើកទី2និងសភាពាណិជ្ជកម្មកម្ពុជាអាណត្តិទី5ដែលមានក្រសួងពាណិជ្ជកម្មជាគណៈកម្មការរៀបចំការបោះឆ្នោតដែលប្រព្រឹត្តទៅដោយរលូនតម្លាភាពសុក្រិតភាពគណនេយ្យភាពនិងទទួលបានជោគជ័យប្រកបដោយផ្លែផ្កាជាមួយគ្នានេះដែរឯកឧត្តមរដ្ឋមន្ត្រីបានចូលរួមអបអរសាទរដល់ឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកលោកស្រីចំនួន26រូបដែលបានជាប់ឆ្នោតជាសមាជិកជ្រើសតាំងសភាពាណិជ្ជកម្មរាជធានីភ្នំពេញអាណត្តិទី4លើកទី2ដែលមានអ្នកចូលរួមបោះឆ្នោតទាំង4ប្រភេទអាជីវកម្មសរុបចំនួន695អ្នកស្មើនឹង 76% នៃបញ្ជីឈ្មោះអ្នកបោះឆ្នោតសរុបចំនួន909អ្នកនិងអបអរសាទរដល់អ្នកអគ្គញាគិតមេងដែលទទួលបានសេចក្តីទុកចិត្តបោះឆ្នោតជ្រើសរើសជាប្រធានសភាពាណិជ្ជកម្មរាជធានីភ្នំពេញអាណត្តិទី4លើកទី2និងទទួលបានសេចក្តីទុកចិត្តបោះឆ្នោតពីប្រធានសភាពាណិជ្ជកម្មរាជធានីខេត្តជ្រើសរើសជាប្រធានសភាពាណិជ្ជកម្មកម្ពុជាអាណត្តិទី5ឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះសភាពាណិជ្ជកម្មកម្ពុជាដែលបានចូលរួមយ៉ាងសកម្មក្នុងការលើកកម្ពស់សេដ្ឋកិច្ចជាតិតាមរយៈការធ្វើធុរកិច្ចក្នុងប្រទេសនិងការទាក់ទាញវិនិយោគិនពីក្រៅប្រទេសឯកឧត្តមរដ្ឋមន្ត្រីបានផ្ដល់អនុសាសន៍មួយចំនួនដល់សភាពាណិជ្ជកម្មកម្ពុជាឲ្យមានឆន្ទៈខ្ពស់នឹងមានសាមគ្គីភាពក្នុងការបំពេញការងារប្រកបដោយការទទួលខុសត្រូវខ្ពស់និងបន្តសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនិងបន្តបេសកកម្មធ្វើធុរកិច្ចទាំងក្នុងនិងក្រៅប្រទេស
ទាក់ទាញវិនិយោគិនបរទេសឲ្យមកបណ្ដាក់ទុននៅកម្ពុជាបន្ថែមទៀតដើម្បីលើកស្ទួយការអភិវឌ្ឍសេដ្ឋកិច្ចជាតិស្របតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការឈានទៅរកចំណាត់ថ្នាក់ប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅក្នុងឆ្នាំ2030និងចំណាត់ថ្នាក់ប្រទេសដែលមានចំណូលខ្ពស់នៅក្នុងឆ្នាំ2050អ្នកអគ្គនាយកគិតមេងប្រធានសភាពាណិជ្ជកម្មរាជធានីភ្នំពេញកម្ពុជាបានមានប្រសាសន៍ថ្លែងអំណរគុណដល់ក្រសួងពាណិជ្ជកម្មគណៈកម្មការអង្គបោះឆ្នោតសមាជិកសមាជិកានិងភាគីពាក់ព័ន្ធទាំងអស់ដែលសហការរៀបចំបោះឆ្នោតនិងបានបោះឆ្នោតគាំទ្រអ្នកអគ្គនាយកជាប់ជាប្រធានសភាពាណិជ្ជកម្មរាជធានីភ្នំពេញអាណត្តិទី4លើកទី2និងជាប់ជាប្រធានសភាពាណិជ្ជកម្មកម្ពុជាអាណត្តិទី5អ្នកអគ្គនាយកគិតមេងបានប្រាជ្ញាចិត្តថានឹងខិតខំបំពេញការងារបន្ថែមទៀតធ្វើយ៉ាងណាដើម្បីដំណើរការរបស់សភាពាណិជ្ជកម្មកាន់តែល្អប្រសើរជាងមុនជាមួយគ្នានោះអ្នកអគ្គនាយកគិតមេងមានប្រសាសន៍ដែរថារាល់កិច្ចការដោះស្រាយបញ្ហាទាំងអស់ត្រូវតែមានការចូលរួមពីសំណាក់អាជ្ញាធរដែនដីប៉ុន្តែយ៉ាងណាក្តីអ្នកអគ្គនាយកនឹងខិតខំដោះស្រាយឲ្យបានល្អជាងមុនក្នុងឱកាសនោះអ្នកអគ្គនាយកគិតមេងបានគោរពថ្លែងអំណរគុណចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលតែងតែលើកទឹកចិត្តនិងគាំទ្រសភាពាណិជ្ជកម្មកម្ពុជាឲ្យមានការដំណើរការមកដល់ពេលនេះសូមជម្រាបថាអ្នកអគ្គនាយកគិតមេងបានកាន់កាប់តំណែងជាប្រធានសភាពាណិជ្ជកម្មកម្ពុជានិងរាជធានីភ្នំពេញនេះមានរយៈពេល12ឆ្នាំមកហើយពេលនេះអ្នកអគ្គនាយកត្រូវបានសមាជិកបោះឆ្នោតឲ្យបន្តដឹកនាំសភាពាណិជ្ជកម្មកម្ពុជានិងសភាពាណិជ្ជកម្មរាជធានីភ្នំពេញសម្រាប់អាណត្តិថ្មីសម្រាប់រយៈពេល3ឆ្នាំបន្តទៀតប្រធានសេនាគជនជាទីគោរពអាដាមដិតទីណាជួបប្រជុំពិភាក្សាជាមួយរដ្ឋមន្ត្រីក្រសួងកសិកម្មនិងព្រៃឈើនៃសាធារណរដ្ឋទូគីឯកឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានទទួលជួបប្រជុំពិភាក្សាជាមួយឯកឧត្តមវ៉ាហិតគេរីស៊ីរដ្ឋមន្ត្រីក្រសួងកសិកម្មនិងព្រៃឈើនៃសាធារណរដ្ឋទូគីនាទីស្ដីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៃព្រះរាជាណាចក្រកម្ពុជាប្រទេសកម្ពុជានិងទូគីមានកិច្ចសហប្រតិបត្តិការរួមគ្នានៅក្នុងវិស័យជាច្រើនក្នុងនោះកសិកម្មក៏ជាវិស័យសក្តានុពលមួយផងដែរខណៈដែលទូគីជាប្រទេសឈានមុខមួយនៅក្នុងវិស័យកសិកម្មភាគីទាំងពីរបានឯកភាពគ្នាជាគោលការណ៍លើកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងទូគីនៅក្នុងវិស័យកសិកម្មដែលមាន GAT ការផ្ទេរបច្ចេកវិទ្យានិងពាណិជ្ជកម្មគ្រឿងយន្តកសិកម្មគ្រប់ប្រភេទពីទូគីជាពិសេស drone ដែលអាចឃ្លាំមើលព្រៃនិងដែននេសាទការនាំចូលនៅកសិផលខ្មែរដែលមានតម្លៃបន្ថែមខ្ពស់ទៅកាន់ទីផ្សារទូគីនិងការផ្តល់អាហារូបករណ៍ដល់និស្សិតកម្ពុជាទៅសិក្សាផ្នែកកសិកម្មនៅប្រទេសទូគីជាដើមតាមរយៈកិច្ចប្រជុំទ្វេភាគីនាថ្ងៃនេះឯកឧត្តមរដ្ឋមន្ត្រីដិតទីណាជឿជាក់ថាកិច្ចសហប្រតិបត្តិការថ្មីនេះនឹងនាំមកនូវការរីកចម្រើនបន្ថែមទៀតដល់វិស័យកសិកម្មកម្ពុជាទូរទស្សនិកជនជាទីគោរពឯកឧត្តមសេងទៀងជំនួយការផ្ទាល់សម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញនាំយកអំណោយទៅប្រគល់ជូនដល់ដៃគ្រួសារកូនភ្លុក3ដែលជាគ្រួសារទី396មានទីលំនៅរស់នៅភូមិមេលុំឃុំមេលុំស្រុកបរិបូរនៃខេត្តកំពង់ឆ្នាំង
កូនភ្លួ3នាក់ត្រូវជាចៅចៅរបស់សម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតបានទទួលអំណោយដល់សប្បុរសធម៌របស់សម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតទទួលបានថវិកាចំនួន5លានរៀលអង្គរ50គីឡូក្រាមទឹកដោះគោ2កេសធំស្ករស5គីឡូក្រាមសរង2និងក្រមា2ឯកឧត្តមសេនទៀងជំនួយការផ្ទាល់សម្ដេចតេជោនាយករដ្ឋមន្ត្រីកាលពីព្រឹកថ្ងៃទី11ខែមករាបានអញ្ជើញនាំយកអំណោយដល់សប្បុរសធម៌របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតិប្រិទ្ធបណ្ឌិតចែកជូនដល់ប្រជាពលរដ្ឋសម្រាប់បានទីរុភ្លូ3នាក់ត្រូវជាចៅចៅរបស់សម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតដល់ដៃគ្រួសារកូនភ្លូ3នាក់មានទីលំនៅរស់នៅភូមិមេលុំឃុំមេលុំស្រុកបរិបូរខេត្តកំពង់ឆ្នាំងគ្រួសារដែលទទួលបានអំណោយដ៏ថ្លៃថ្លានេះប្រសូតនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022នៅបន្ទាយពេទ្យគាំពីមេដានិងទីរុរាជធានីភ្នំពេញជាកូនលើកដំបូងមានប្រុសម្នាក់ស្រី2នាក់ដែលមានឪពុកឈ្មោះវ៉ាន់សុវ័យអាយុ24ឆ្នាំមុខរបរជាកម្មករលក់ត្រីនិងម្ដាយឈ្មោះមានសុកមីអាយុ25ឆ្នាំមុខរបរកម្មការនីរោងចក្រឯកឧត្តមសេនទៀងមានប្រសាសន៍ពំនាំនៃការផ្ដាំផ្ញើសាក់សួរសុខទុក្ខដោយសេចក្តីនឹករលឹកយ៉ាងជ្រាលជ្រៅបំផុតពីសម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតដែលជានិច្ចការសម្ដេចទាំងទ្វេតែងតែផ្ញើនៅការនឹករលឹកចំពោះប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងទាំងអស់ក្នុងប្រទេសកម្ពុជាឯកឧត្តមជំនួយការផ្ទាល់មានប្រសាសន៍ឲ្យដឹងដែរថាចាប់តាំងពីឆ្នាំ1999រហូតមកដល់បច្ចុប្បន្ននេះពលគឺរយៈពេលជាង23ឆ្នាំកន្លងមកនេះមានគ្រួសារប្រសូតបានទីរុភ្លូ3នាក់ឬ4នាក់ចំនួន396គ្រួសាររួចហើយបានទទួលអំណោយឧបត្ថម្ភដល់សប្បុរសធម៌ពីសម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតក្នុងការជួយទំនុកបម្រុងដល់ការលំបាកខ្វះខាតនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃពិសេសការចិញ្ចឹមបីបាច់ទីរុភ្លូ3នាក់ដែលត្រូវជាចៅចៅរបស់សម្ដេចទាំងទ្វេនៅពេលឆ្លងទន្លេរួចឯកឧត្តមបន្តថាជំនួយឧបត្ថម្ភទាំងអស់នេះមិនមែនជាអំណោយរបស់រាជរដ្ឋាភិបាលអំណោយរបស់កាកបាទក្រហមកម្ពុជាឬអំណោយរបស់គណៈបកនយោបាយដែលបម្រើដល់សកម្មភាពនយោបាយនោះទេផ្ទុយទៅវិញអំណោយទាំងអស់នេះគឺជាអំណោយទានដែលកើតចេញពីទឹកចិត្តជ្រះថ្លាប្រកបដោយការគិតគូរខ្ពស់របស់សម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតដែលបានឆ្លងយល់អំពីការលំបាកពិតប្រាកដចំពោះប្រជាពលរដ្ឋដែលមានប្រសូតទីរុភ្លូ3នាក់ឬ4នាក់ឯកឧត្តមបានផ្ដាំផ្ញើដល់គ្រួសារកូនភ្លោះត្រូវបន្តប្រកាន់ខ្ជាប់នៅវិធានការរបស់រាជរដ្ឋាភិបាលពលគឺ3កុំ3ការពារដើម្បីឲ្យកម្ពុជាឈ្នះនឹងជំងឺ Covid-19 ទាំងអស់គ្នាតំណាងមេដាបេដាកូនភ្លោះបានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចតេជោនិងសម្ដេចកតិប្រិទ្ធបណ្ឌិតដែលជានិច្ចការចាត់ទុកប្រជាពលរដ្ឋទីតក្រងាយរងគ្រោះគឺជាការលំបាកផ្ទាល់របស់សម្ដេចទាំងទ្វេពលគឺពេលនេះសម្ដេចបានចាត់ឲ្យតំណាងរបស់សម្ដេចបាននាំយកថវិកានិងសម្ភារៈដ៏មានតម្លៃបំផុតនេះមកចែកជូនផ្ទាល់ដៃដល់គ្រួសាររបស់ខ្លួនដែលប្រសូតបានទីរុភ្លូ3នាក់ដើម្បីជួយសម្រាលដល់ការលំបាកនៅក្នុងការចិញ្ចឹមបីបាច់ទីរុភ្លូទាំង3នាក់នេះឲ្យមានជីវភាពរស់នៅនិងមានអនាគតល្អដោយពលរដ្ឋដទៃទៀតនៅក្នុងសង្គមដ៏រីកចម្រើននេះលោកជំទាវអាវ៉ាន់ឌិនចុះពិនិត្យមើលវឌ្ឍនភាពការងារចាក់វ៉ាក់សាំង COVID-19 នៅខេត្តព្រះសីហនុនៅព្រឹកថ្ងៃទី12ខែមករាឆ្នាំ2023លោកជំទាវអាវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសអមដំណើរដោយលោកជំទាវប្រធានមន្ត្រីសុខាភិបាលខេត្តព្រះសីហនុនិងក្រុមការងារក្រសួងសុខាភិបាល
បានអញ្ជើញចុះពិនិត្យមើលវឌ្ឍនភាពការងារចាក់វ៉ាក់សាំង COVID-19 នៅខេត្តព្រះសីហនុដែលមានទីតាំងស្ថិតនៅសាលាមត្តេយ្យក្រុងព្រះសីហនុនិងពន្ធនាគារខេត្តព្រះសីហនុនៅក្នុងការពិនិត្យមើលវឌ្ឍនភាពការងារចាក់វ៉ាក់សាំងនេះផងដែរលោកជំទាវអបណ្ឌិនបានសង្កេតឃើញថាដោយមានការយកចិត្តទុកដាក់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្រសួងសុខាភិបាលបានសហការជាមួយខេត្តក៏ដូចជាប្រធានមន្ទីរខេត្តចូលរួមជំរុញការចាក់វ៉ាក់សាំងជូនដល់បងប្អូនប្រជាពលរដ្ឋពីដូសទី1ដូសទី2ដូសទី3ដល់ដូសទី6ផងដែរលោកជំទាវបានជំរាបជូនផងដែរថាដោយមានការបំផ្លាញខ្លួនថ្មីនៃវីរុស COVID-19 ប្រភេទ XBB.1.5 សម្ដេចតេជោក៏បានសម្រេចដាក់ចេញនូវការចាក់វ៉ាក់សាំងជូនបងប្អូនប្រជាពលរដ្ឋដើម្បីមានភាពស្មរងមមសម្រាប់បុគ្គលនិងសហគមន៍ផងដែរជាមួយគ្នានេះផងដែរលោកជំទាវបានបន្តថាកុមារាកុមារីក៏ដូចជាអាណាព្យាបាលមួយចំនួនមានការចាក់វ៉ាក់សាំងទើបតែបាន2ដូសឬ3ដូសដូចជាទើបធ្វើឲ្យមានភាពស្មរងមមរបស់បុគ្គលនិងសហគមន៍នៅមិនទាន់រឹងមាំនៅឡើយដែលធ្វើឲ្យបាត់បង់កងការពារនៅក្នុងខ្លួនវាងាយនឹងពពួកវីរុសឆាប់វាយប្រហារលើរាងកាយបានយ៉ាងងាយឆាប់រហ័សហើយលោកជំទាវក៏បានលើកឡើងថាការផ្ដល់វ៉ាក់សាំងនេះមិនធ្វើសម្រាប់តែប្រជាពលរដ្ឋទូទៅទេគឺត្រូវធ្វើគ្រប់មិនប្រកាន់វណ្ណៈពូជសាសន៍នោះទេឲ្យតែជាបុគ្គលដែលរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺទទួលបានការចាក់វ៉ាក់សាំងបានគ្រប់គ្នាមួយវិញទៀតសម្រាប់អ្នកដែលជាប់ឃុំនៅក្នុងពន្ធនាគារនៅក្នុងខេត្តព្រះសីហនុនេះផងដែរក៏ទទួលបានវ៉ាក់សាំងសម្រាប់អ្នកជាប់ឃុំផងដែរលោកជំទាវក៏បន្តថាអ្នកជាប់ឃុំនៅខេត្តព្រះសីហនុក៏បានមកទទួលការចាក់វ៉ាក់សាំងជាបន្តរហូតដល់ដុសជំរុញជាមួយគ្នានេះលោកជំទាវអវ៉ាន់ឌិននៅតែបន្តអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវនាំគ្នាមកទទួលការចាក់វ៉ាក់សាំង COVID-19 ទៅតាមសេចក្តីណែនាំក៏ដូចជាសេចក្តីជូនព័ត៌មានដែលមានការផ្សាយនៅតាមបណ្ដារាជធានីបណ្ដាក្រុងនិងតាមបណ្ដាខេត្តនីមួយនីមួយឯកឧត្តមផុសសុវណ្ណអញ្ជើញជួបពិភាក្សាការងារជាមួយអង្គភាពដៃគូពាក់ព័ន្ធក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មនិងការប្រើប្រាស់គ្រឿងស្រវឹងប្រកបដោយការទទួលខុសត្រូវនៅកម្ពុជានៅបន្ទប់ប្រជុំនៃអគ្គនាយកដ្ឋានសោតទូក្រសួងព័ត៌មានមានកិច្ចប្រជុំពិភាក្សាស្ដីពីកិច្ចសហការពង្រឹងការអនុវត្តការផ្សព្វផ្សាយពាណិជ្ជកម្មនិងការប្រើប្រាស់គ្រឿងស្រវឹងប្រកបដោយការទទួលខុសត្រូវនៅកម្ពុជាដែលត្រូវបានលើកមកពិភាក្សាគ្នារវាងឯកឧត្តមផុសសុវណ្ណប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានព័ត៌មាននិងសោតទូឯកឧត្តមផានអូនប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំហៅកាត់ថាកបបនៃក្រសួងពាណិជ្ជកម្មលោកស្រីអូលីវៀវីដែននាយកទទួលបន្ទុកតំណែងតំណងសាធារណៈអ្នកនាងកាងត្រិនអ្នកគ្រប់គ្រងកិច្ចការសាធារណៈនៃសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកអភិស្វាអាយុដំផសវណ្ណបានបញ្ជាក់ពីជំហរបន្តកិច្ចសហការជាដៃគូជាមួយសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកដើម្បីធ្វើកិច្ចការងារពាក់ព័ន្ធការផ្សព្វផ្សាយគ្រឿងស្រវឹងឲ្យកាន់តែល្អប្រសើរថែមទៀតអាយុដំបន្តថាគោលបំណងនៃក្រមប្រតិបត្តិនេះ
គឺដើម្បីធានាថារាល់សកម្មភាពការផ្សព្វផ្សាយទីផ្សារការផ្សាយពាណិជ្ជកម្មនិងការឃោសនាលក់ផលិតផលគ្រប់បែបយ៉ាងដែលទាក់ទងនឹងគ្រឿងស្រវឹងរបស់ក្រុមហ៊ុនជាហត្ថលេខីនៃក្រមប្រតិបត្តិនេះគឺជាការផ្សព្វផ្សាយគ្រឿងស្រវឹងប្រកបដោយការទទួលខុសត្រូវដែលអនុវត្តនៅក្នុងប្រទេសកម្ពុជាមិនលើកទឹកចិត្តឬបណ្តោយឲ្យមានការទទួលទានគ្រឿងស្រវឹងច្រើនហួសហេតុឬការទទួលទានដោយផ្លូវខុសក្នុងករណីណាមួយនោះឡើយការប្រជុំដែលយើងរៀបចំអំបញ្ញមិញនេះគឺគោលបំណងខាងនេះគឺយើងការពិភាក្សាគ្នារវាងក្រសួងពាក់ព័ន្ធគឺមានក្រសួងព័ត៌មាននិងក្រសួងពាណិជ្ជកម្មស្ដីអំពីការគ្រប់គ្រងការសព្វសាយពាណិជ្ជកម្មអំពីផលិតផលស្រាបៀរអកុលការពិភាក្សាគ្នាយើងជ្រៀតឈានទៅរកការបង្កើតនៅក្រមប្រតិបត្តិរួមមួយដែលអាចថាចុះរួមគ្នាជាងក្រសួងពាណិជ្ជកម្មនិងក្រសួងព័ត៌មានក្រសួងនិងសម្ព័ន្ធក្រុមហ៊ុននេះហើយនឹងយើងអាចតែពង្រីកនយន្តការអនុវត្តផ្សេងៗទៀតផងដែរជាទូទៅជាគោលការណ៍យើងគិតថាក្នុងកម្រិតជំនាញបានន័យថាអគ្គនាយកដ្ឋានជំនាញអគ្គនាយកដ្ឋានព័ត៌មានសោតទួក៏ដូចជាខាងក្រសួងពាណិជ្ជកម្មជាអគ្គនាយកកម្មសិទ្ធិបញ្ញាហ្នឹងក៏យើងបានឯកភាពនេះជាគោលការណ៍ថាយើងគួររៀបចំឲ្យមាននៅកិច្ចព្រមព្រៀងនេះធ្វើឡើងប៉ុន្តែក្រសួងទាំងពីរនឹងស្នើសុំជាគោលការណ៍ទៅថ្នាក់ដឹកនាំក្រសួងសូមបញ្ជាក់ថាក្រមប្រតិបត្តិនេះបានតាក់តែងឡើងក្នុងបំណងពង្រឹងការអនុវត្តបទបញ្ញត្តិនៃក្រមប្រតិបត្តិកម្ពុជាស្ដីពីការអនុវត្តការផ្សព្វផ្សាយពាណិជ្ជកម្មនិងដើម្បីធានាថាការផ្សាយពាណិជ្ជកម្មនិងការឃោសនាលក់ផលិតផលគ្រឿងស្រវឹងនៅព្រះរាជាណាចក្រកម្ពុជាគោរពបានយ៉ាងខ្ជាប់ខ្ជួនទៅតាមស្តង់ដារខ្ពស់បំផុតសង្ឃឹមថាអ្នកពាក់ព័ន្ធផ្សេងទៀតទាំងអស់ដូចជាប្រតិបត្តិការពាណិជ្ជកម្មដទៃទៀតនឹងคล้ายជាហត្ថលេខីនៃក្រមប្រតិបត្តិនេះដែរឬនឹងដាក់បញ្ចូលក្រមប្រតិបត្តិនេះនៅក្នុងគោលនយោបាយផ្សព្វផ្សាយរបស់ខ្លួនបន្ទាប់ពីកិច្ចប្រជុំឯកឧត្តមផានអូនប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំហៅកាត់ថាកបបនៃក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ពីលទ្ធផលនៃកិច្ចពិភាក្សារបស់ក្រុមការងារយ៉ាងដូចនេះថាហើយអ្វីដែលគូបំណងនោះគឺខាងអភិស្វាមានបំណងចង់បញ្ចូលឬបរិយយើងហៅថាភាគីផ្សេងទៀតក្រសួងស្ថាប័នផ្សេងទៀតទៅក្នុងក្រមនឹងដើម្បីឲ្យក្រមនឹងកាន់តែមានគេហៅថាវិសាលភាពធំទូលាយហើយគាត់ចង់រួមបញ្ចូលទៅលើក្រមនឹងថែមពីចំណុចទៀតទី1ពង្រីកវិសាលភាពនៃក្រមនឹងបន្ថែមទី2 cover ទៅលើមានន័យថាគ្របដណ្ដប់ទៅលើ social media អាចថាបណ្ដាញសារព័ត៌មានចំពោះក្រមនៃការផ្សព្វផ្សាយពាណិជ្ជកម្មជាពិសេសពាក់ព័ន្ធនឹងគ្រឿងស្រវឹងតែម្ដងដោយសារថាមើលទូលេខនៅក្នុងអ្វីដែលគាត់បានបង្ហាញនេះការគ្រប់បង្កគ្រោះថ្នាក់ដែលចរាចរណ៍ដែលគ្រប់ដែលបង្កឡើងដោយថាគ្រឿងស្រវឹងនោះវាមានអត្រាខ្ពស់ដែរនៅប្រទេសកម្ពុជាយើងបើប្រៀបជាមួយប្រទេសថៃប្រទេសវៀតណាមវាប្រហាក់ប្រហែលចំពោះកិច្ចការនេះហើយគាត់ក៏បានគិតដែរថាតើគួរកំណត់អាយុកាលនៃអាចថាកុមារដែលមានអាយុតិចជាង18ឆ្នាំហើយត្រូវការសម្រាប់នេះគឺជាកលលការសំណើសុំគឺសុំគោលការពីសម្ដេចយុរ៉ុនទៅឬក៏ថ្ងៃក្រោយយើងអាចមានការតាក់តែងច្បាប់អំពីការគ្រប់គ្រងគ្រឿងស្រវឹងហើយដែលអនុញ្ញាតក្រមច្បាប់នោះឲ្យឬក៏មិនអនុញ្ញាតឲ្យក្មេងដែលមានអាយុក្រោម18ឆ្នាំទៅទិញគ្រឿងស្រវឹងទរតេសនិកជនជាទីគោរពលោកជំទាវបដិជាសេរីអញ្ជើញចូលរួមលើកទឹកចិត្តដល់សិស្សក្នុងស្រុកសន្ទុកប្រឡងជាប់បាក់ឌុប
លោកជំទាវបណ្ឌិតជាសេរីបានចាត់ទុកលទ្ធផលប្រឡងរបស់សិស្សានុសិស្សទាំង451រូបដែលបានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងស្រុកសន្ទុកកន្លងមុខនេះថាវាមិនមែនជាជោគវាសនាទេប៉ុន្តែគឺជាការវាស់ស្ទង់សមត្ថភាពពិតប្រាកដរបស់ប្អូនម្នាក់ៗក្នុងការខិតខំសិក្សាការលើកឡើងដូចនេះរបស់លោកជំទាវបណ្ឌិតជាសេរីអគ្គនាយកបច្ចេកទេសធនធានជាតិនៃកម្ពុជាបានធ្វើឡើងក្នុងឱកាសដែលលោកជំទាវអញ្ជើញចូលរួមអបអរសាទរដល់សិស្សានុសិស្សដែលប្រឡងជាប់ជាស្ថាពរសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2021-2022 នាថ្ងៃទី11ខែមករាឆ្នាំ2023នៅស្រុកសន្ទុកខេត្តកំពង់ធំនៅក្នុងឱកាសនោះដែរលោកជំទាវបណ្ឌិតជាសេរីបានវេរតម្លៃខ្ពស់ចំពោះជោគជ័យរបស់បងប្អូននាពេលនេះក៏បានបង្ហាញឲ្យឃើញអំពីស្មារតីតស៊ូអត់ធ្មត់ខិតខំប្រឹងប្រែងនិងយកចិត្តទុកដាក់រៀនសូត្ររហូតសម្រេចបានជាលទ្ធផលវិជ្ជមាននេះឡើងជាមួយនេះដែរការខិតខំព្យាយាមរៀនសូត្រកន្លងមករបស់បងប្អូនពិតជាបាននាំមកនូវកិត្តិយសនិងសេចក្តីថ្លៃថ្នូរជូនក្រុមគ្រួសារបងប្អូននិងសង្គមជាតិយើងជាពិសេសស្រុកសន្ទុកផងដែរឆ្លៀតក្នុងឱកាសនេះលោកជំទាវបាននាំនូវការផ្ដាំផ្ញើសាកសួរសុខទុក្ខនិងជូនពរពីសំណាក់អេក្វាដ័រជាចន្ទោជូនលោកនាយកនាយករងនិងបងប្អូនទាំងអស់ព្រមទាំងក្រុមការងារថ្នាក់មូលដ្ឋាននិងក្រុមការងារធនធានគីជាតិទាំងអស់ដែលកន្លងមកបានចំណាយពេលវេលាដ៏មានតម្លៃនិងបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តនិងពេលវេលារួមចំណែកយ៉ាងសកម្មជាមួយថ្នាក់ដឹកនាំធនធានជាតិក្នុងការងារសង្គមសាសនានិងការងារយុវជនសូមបញ្ជាក់ថាតាមរបាយការណ៍របស់លោកឡងគីសឹងអភិបាលស្រុកសន្ទុកបានឲ្យដឹងថានៅក្នុងស្រុកសន្ទុកមានបេក្ខជនចូលរួមប្រឡងមានចំនួន613នាក់ជាលទ្ធផលអ្នកដែលបានប្រឡងជាប់មានចំនួន451នាក់ស្មើនឹង 73 កដសញ្ញា 81% បើប្រៀបធៀបទៅនឹងឆ្នាំសិក្សា 2020-2021 កន្លងទៅគឺខ្ពស់ជាង4កដសញ្ញា 67%ក្នុងនោះមានសិស្សស្រីចំនួន2រូបដែលមកពីវិទ្យាល័យកំពង់ថ្ម1រូបនិង1រូបទៀតមកពីវិទ្យាល័យតាំងក្រសាំងទទួលបាននីតិអេជាការលើកទឹកចិត្តដល់សិស្សដែលប្រឡងបាក់ឌុបទាំង451នាក់លោកជំទាវបណ្ឌិតជាសេរីបានផ្ដល់ជូននៅកុំព្យូទ័រយួរដៃដល់សិស្សនីតិអេចំនួន2នាក់ក្នុងម្នាក់ៗចំនួន1គ្រឿងសិស្សនីតិបេចំនួន22នាក់ម្នាក់ៗថវិកា100,000រៀលនិងអ្នកជាប់នីតិជាបន្តបន្ទាប់ម្នាក់ៗ20,000រៀលជាមួយគ្នានេះដែរលោកជំទាវក៏បានឧបត្ថម្ភដល់លោកនាយកនាយករងលោកគ្រូអ្នកគ្រូនិងមន្ត្រីការិយាល័យអប់រំសរុបចំនួន34នាក់ម្នាក់ទទួលបានអាយរងាមួយនិងថវិកា 30,000 រៀលនិងឧបត្ថម្ភសាលាស្រុកថវិកា 500,000 រៀលនិងប្រតិទិន50ក្បាលរាជរដ្ឋាភិបាលជប៉ុនផ្ដល់ថវិកាសម្រាប់ដំឡើងប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនៅក្នុងខេត្តសៀមរាបរដ្ឋាភិបាលជប៉ុនបានឯកភាពផ្ដល់ថវិកាចំនួន 24,637 ដុល្លារអាមេរិកដល់ស្ថាប័នទទួលជំនួយចំនួន1ក្រោមគម្រោងការជំនួយឥតសំណងសម្រាប់គម្រោងទ្រង់ទ្រាយតូចសន្តិសុខមនុស្សជាតិជំនួយឥតសំណងគូសានូនីកិច្ចសន្យាផ្ដល់ជំនួយត្រូវបានចុះហត្ថលេខានៅថ្ងៃនេះដោយលោកតានីណៃអ៊ូឈីតូម៉ូភិរៈធីរីស្ដីទីនៃស្ថានទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានិងអ្នកតំណាងស្ថាប័នទទួលជំនួយគម្រោងដំឡើងប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនៅឃុំកំពង់ឃ្លាំងក្នុងខេត្តសៀមរាបនេះមានថវិកាចំនួន 24,637 ដុល្លារអាមេរិកក្នុងគម្រោងនេះប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនឹងត្រូវបានសាងសង់ហើយបណ្ដាញចែកចាយទឹកស្អាតប្រមាណ8គីឡូម៉ែត្រនឹងត្រូវបានដំឡើងនៅឃុំកំពង់ឃ្លាំងក្នុងខេត្តសៀមរាបប្រជាជនភាគច្រើនដែលរស់នៅក្នុងតំបន់នេះមានការលំបាកក្នុងការទទួលបានទឹកបរិភោគដែលមានសុវត្ថិភាពនិងកំពុងប្រឈមនឹងហានិភ័យសុខភាពដែលកង្វះបរិ
ខាផ្គត់ផ្គង់ទឹកស្អាតនៅក្នុងឃុំថ្លែងសន្ទរកថារបស់លោកតានីណៃអ៊ីឈីតូម៉ូភិរៈទេរីស្ដីទីស្ថានទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាបានឲ្យដឹងថាចាប់តាំងពីឆ្នាំ1991បន្ថែមលើគម្រោងអនុទាននិងជំនួយឥតសំណងខ្នាតធំរដ្ឋាភិបាលជប៉ុនបាននឹងកំពុងអនុវត្តកម្មវិធីគូសានូនីនៅកម្ពុជាដើម្បីជួយដោយផ្ទាល់ដល់អាជ្ញាធរមូលដ្ឋាននិងអង្គការក្រៅរដ្ឋាភិបាលនានាក្នុងការអនុវត្តគម្រោងរបស់ពួកគាត់គូសានូនីមានន័យថាឬស្មៅក្នុងភាសាជប៉ុនក្នុងរយៈពេល30ឆ្នាំចុងក្រោយនេះស្ថានទូតជប៉ុនប្រចាំប្រទេសកម្ពុជាបានចូលរួមចំណែកក្នុងគម្រោងជាង700នៅទូទាំងប្រទេសតាមរយៈជំនួយឥតសំណងគូសានូនីយើងមានសេចក្តីសោមនស្សរីករាយដែលគម្រោងទាំងនេះបានចូលរួមចំណែកដោយផ្ទាល់ក្នុងការលើកកម្ពស់គុណភាពនៃជីវភាពរបស់ប្រជាជននៅក្នុងកម្រិតមូលដ្ឋានលោកក៏បានបញ្ជាក់ពីគម្រោងនេះថាក្រោមគម្រោងរបស់សមាគមទឹកស្អាតជនបទកម្ពុជារដ្ឋាភិបាលជប៉ុនផ្តល់ថវិកាចំនួន 24,637 ដុល្លារអាមេរិកសម្រាប់ការដំឡើងប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនៅឃុំកំពង់ឃ្លាំងក្នុងខេត្តសៀមរាបយើងរំពឹងថាប្រជាជនជាង 2,700 នាក់ដែលរស់នៅក្នុងតំបន់នេះនឹងអាចទទួលបានទឹកស្អាតដែលមានតម្លៃសមរម្យនិងអនាម័យគ្រប់គ្រាន់ដែលនឹងរួមចំណែកដល់ការកែលម្អកម្រិតជីវភាពរស់នៅរបស់ពួកគេជប៉ុននឹងបន្តចូលរួមចំណែកក្នុងការដោះស្រាយបញ្ហាប្រឈមទាំងនោះតាមរយៈគម្រោងការសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍផ្សេងៗរួមទាំងគូសានូនីផងដែរសូមបញ្ជាក់ផងដែរថាជំនួយឥតសំណងគូសានូនីរបស់ជប៉ុនបានចាប់ផ្ដើមនៅក្នុងប្រទេសកម្ពុជានៅឆ្នាំ1991ដើម្បីគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការអភិវឌ្ឍនិងស្ថាបនាប្រទេសឡើងវិញនៅតាមកម្រិតមូលដ្ឋានជំនួយឥតសំណងនេះមានទិសដៅការពារជនងាយរងគ្រោះពីកត្តាមួយចំនួនដូចជាភាពក្រីក្រឬភាពអកុសលនានាដែលអាចគំរាមកំហែងដោយផ្ទាល់ដល់អាយុជីវិតជីវភាពរស់នៅនិងសេចក្តីថ្លៃថ្នូររបស់ពួកគេក៏ដូចជាជួយជំរុញនូវភាពម្ចាស់ការលើខ្លួនឯងរបស់ប្រជាជនក្នុងសហគមន៍ចាប់តាំងពីឆ្នាំ1991រដ្ឋាភិបាលជប៉ុនបានផ្តល់ថវិកាជាង66លានដុល្លារអាមេរិកដល់អាជ្ញាធរមូលដ្ឋាននិងអង្គការក្រៅរដ្ឋាភិបាលដើម្បីអនុវត្តគម្រោងគូសានូនីចំនួន701គម្រោងនៅទូទាំងព្រះរាជាណាចក្រកម្ពុជាលោកលោកស្រីប្រិមមទរទស្សនិកជនជាទីគោរពព័ត៌មានជាតិរបស់ទរទស្សន៍ជាតិកម្ពុជាដែលលោកអ្នកទៅបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមគ្រប់អញ្ជើញទស្សនិកជនទស្សនាជនតាមដានទស្សនាព័ត៌មានអន្តរជាតិគណៈនេះយើងខ្ញុំទាំងពីរនាក់រួមនឹងក្រុមការងារសូមអរគុណសូមជម្រាបលា